មានស្នេហាទៅជួបឪពុកម្ដាយសួស្ដីអំប្រុសអូអូអូគ្មានសក់ទេទាល់និយាយក្នុងអង្គប្រជុំមានសក់ទេទាល់សួស្ដីអាយុជាង30ឆ្នាំត្រូវគេហៅលោកតាសួស្ដីលោកតាគ្មានសក់ពិតជាទេទាល់ណាស់ទេទាល់ទេទាល់សិតតែមកពីគ្មានសក់ទាំងអស់គិតចាំឯងទៅសូមប្រញាប់ប្រើ Hair Beauty Fiber ផលិតផលបណ្ដោះសក់របស់អាមេរិកជំនួយដល់កូនរោម30ថ្ងៃរុនរោមរស់ឡើងវិញដោះសក់ថ្មីហើយលែងជ្រុះទៀនជ្រុះសក់ព្រោះជាតិខ្លាញ់ជ្រុះសក់ព្រោះសរសៃប្រសាទជ្រុះសក់តាមស្នាមវែកជ្រុះសក់កណ្ដាលមិនថាជ្រុះសក់ប្រភេទណាទេ Hair Beauty Fiber អាចធ្វើឲ្យសក់អ្នកដោះឡើងវិញបានកាលនោះខ្ញុំជ្រុះសក់បីឆ្នាំហើយគឺជ្រុះផ្នែកខាងមុខហើយផ្នែកខាងលើហើយជំវិញមិនជ្រុះទេសាប្រាច្រើនវិធីហើយតែគ្មានប្រសិទ្ធភាពសក់បណ្ដោះសក់ក្រៅមកបានឃើញការផ្សព្វផ្សាយរបស់ Hair Beauty Fiber គឺថាជ្រុះសក់សំខាន់គឺមកពីខ្វះសម្ភារៈសក់ហើយខ្ញុំគិតទៅគឺសំហេតុផលដែរទើបខ្ញុំទិញសាឡងឡើងមើលទៅអូតាលោកប្រាវាយូរប៉ុណ្ណាហើយប្រហែលខែហើយប្រហែលខែហើយការប្រែប្រួលមើលឃើញច្បាស់លាស់ណាស់អ្នកទាំងអស់គ្នាគ្រាន់តែមើលក៏ដឹងដែរគឺកន្លែងនេះត្រាយកន្លែងនេះគ្រាន់តែមើលក៏ដឹងថាសក់ដុះយ៉ាងច្រើនមើលស្បែកក្បាលរបស់លោកខាងនេះចុះគ្មានរន្ធសក់ទេរលោងខ្លាំងណាស់យកទឹកបណ្ដោះសក់ Hair Build the Fiber លាបទៅលើស្បែកក្បាលហើយតែថ្នមថ្នមរហូតតើជ្រាបចូលក្នុងពី20ទៅ30ថ្ងៃពេលសម្បុកឬសក់បណ្ដោះបានជោគជ័យហើយសក់របស់អ្នកនឹងដោះដូចជាតំពាំងត្រូវទឹកភ្លៀងចាក់បណ្ដោះរិះមានសភាពរឹងមាំអូនសម្លាញ់បងលេងជ្រុះសក់ហើយ20ថ្ងៃប៉ិតជារៀងចាក់ស្បែកក្បាលយកដៃស្ទាបអូកន្លុកសក់ដោះចេញមកក្រៃហើយរន្ធរោមមួយដោះសក់ពី3សរសៃអេមើលចុះគ្មានកន្លែងទំពេកទេHair Beauty Fiber គ្រាន់តែប្រើសក់ច្រាមភ្លាមសូមប្រញាប់ប្រើ Hair Beauty Fiber ផលិតផលបណ្ដោះសក់របស់អាមេរិក